សូមអរលោកបងប្អូនបានសម្រួលអេយ៉ាបតមុនពេលខ្ញុំចាប់ដើមខ្ញុំចង់អរគុណទៅដល់លោកអ្នកបងប្អូនជាច្រើនរូបដែលបានចូលរួមគង្វាលមើលថែរក្សាសមាជិកក្រុមជំនុំជីវិតថ្មីក៏ដូចជាចូលរួមជួយគ្នាទៅវិញទៅមកដោយក្នុងព្រះគម្ពីរបានចែងថាដែកសំលៀងដែកសមាជិកក្រុមជំនុំជីវិតថ្មីអ្នកដែលស្រឡាញ់ព្រះអង្គយើងជួយគ្នាទៅវិញទៅមកលោកអ្នកបងប្អូនប្រមាណអ្នកជាប្រធានក្រុមកោសិកាហើយនិងសមាជិកក្រុមកោសិកានៅទីនេះសូមលើកដៃមិនថាអនឡាញឬមួយក៏អនឡែនបាទមិនថាអនឡាញឬមួយក៏ជួបផ្ទាល់បាទលោកអ្នកបងប្អូនប្រមាណអ្នកដែលក្នុងក្រុមពន្ធនគរប្រធានពន្ធនគរឬបម្រើពន្ធនគរណាមួយក្នុងក្រុមជំនុំជីវិតថ្មីបាទសូមលើកដៃមិនថាលោកអ្នកបងប្អូនដែលកំពុងតែចូលរួមជាមួយយើងនៅតាមគេហដ្ឋានឬមួយក៏លោកអ្នកបងប្អូនដែលកំពុងចូលរួមជាមួយយើងនៅតាមបន្ទប់ផ្សេងផ្សេងនោះឡើយបាទខ្ញុំចង់អរគុណទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាដែលបានចូលរួមជួយគ្នាទៅវិញទៅមកលើកដៃគ្នាទៅវិញទៅមកហើយនេះគឺជាទិដ្ឋភាពដ៏ល្អនេះគឺជាអ្វីដែលព្រះគម្ពីរបានចែងដែលក្នុងព្រះគម្ពីរបានចែងហៅថាជាក្រុមជំនុំព្រះសហគមន៍មានន័យថាជាក្រុមជំនុំដែលមានសហគមន៍ជួយគ្នាទៅវិញទៅមកក្រុមជំនុំមិនមែនគ្រាន់តែថ្ងៃអាទិត្យវេនថ្វាយបង្គំរបស់យើង30នាទីតែប៉ុណ្ណោះនោះទេប៉ុន្តែក្រុមជំនុំជីវិតថ្មីជាក្រុមគ្រួសារអេមែនសូមប្រាប់ទៅកាន់អ្នកចិត្តខាងលោកអ្នកបងប្អូនថាក្រុមជំនុំជីវិតថ្មីយើងជាក្រុមគ្រួសារខ្ញុំដឹងថារដូវ COVID-19 នេះបានបង្កឲ្យមានអនុភាពជាច្រើនទៅក្នុងផ្នែកផ្សេងផ្សេងពីគ្នាមិនថាមកតាមវិស័យជំនួញមិនថានៅក្នុងវិស័យសិល្បៈឬក្នុងវិស័យផ្សេងផ្សេងមួយចំនួននៅក្នុងសង្គមវិស័យទេសចរសុទ្ធសឹងតែជាវិស័យដែលរងផលប៉ះពាល់ទៅតាមកម្រិតណាមួយដោយសារស្ថានភាព COVID-19 នេះហើយដោយសារស្ថានភាពនៃការប៉ះពាល់នេះក៏បានប៉ះពាល់ទៅដល់ជីវភាពប៉ះពាល់ទៅដល់ការងារប៉ះពាល់ទៅដល់មុខជំនួញរបស់អស់លោកអ្នកបងប្អូនមួយចំនួន COVID-19 នេះក៏ធ្វើឲ្យមនុស្សជុំវិញពិភពលោកមានការភ័យខ្លាចអត់ទាន់បានមានថ្នាំដល់ឡើយហើយរាជរដ្ឋាភិបាលក៏នៅឲ្យសុំឲ្យប្រជាជននៅធ្វើយ៉ាងម៉េចឲ្យមានការប្រុងស្មារតីខ្ពស់នៅក្នុងការការពារកុំឲ្យមានការធ្វេសប្រហែសនៅឡើយដែរហើយក្រុមជំនុំជីវិតថ្មីយើងចង់ចូលរួមនៅក្នុងផ្នែកនេះអេមែនយើងឃើញថាភាពភ័យខ្លាចនេះមិនមែនមានតែនៅក្នុងស្រុកខ្មែរប៉ុន្តែជាសកលនៅថ្ងៃនេះខ្ញុំចង់ចែករំលែកជាមួយលោកអ្នកបងប្អូនជាមួយនឹងអ្វីមួយយ៉ាងដែលខ្ញុំជឿជាក់ថានៅពេលដែលយើងមានឧបសគ្គនៅពេលដែលយើងមានគ្រាអាសន្ននៅក្នុងជីវិតយើងរត់ទៅព្រះអង្គព្រះអង្គគឺជាប្រភពចម្លើយខ្ញុំចង់នាំលោកអ្នកបងប្អូនទាំងអស់គ្នាមើលក្នុងព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងសភៅ1សំទោសនៅក្នុងសភៅទំនុកដំកើងចំពុកទី91ខទី1រហូតដល់ខទី2នៅក្នុងនាមខ្ញុំជាអ្នកដែលចូលរួមក្នុងនាមខ្ញុំជាសមាជិកក្រុមគ្រួសាររបស់ព្រះអង្គជាមួយនឹងលោកអ្នកបងប្អូនជាបងប្អូនរួមជំនឿជាមួយលោកអ្នកបងប្អូននៅព្រឹកនេះខ្ញុំចង់ជំរុញទឹកចិត្តលោកអ្នកបងប្អូនឲ្យបន្តរស់នៅដោយជំនឿហើយជំនឿដែលទុកនៅលើព្រះដ៏ពោពេញទៅដោយឫទ្ធានុភាពអ្នកណាដែលរស់នៅក្រោមការគ្រប់គ្រងរបស់ព្រះដ៏ខ្ពង់ខ្ពស់បំផុតអ្នកនោះនឹងជ្រកកោនក្រោមម្លប់ព្រះបារមីរបស់ព្រះដ៏មានឫទ្ធានុភាពលើអ្វីៗទាំងអស់ខ្ញុំទូលព្រះអង្គម្ចាស់ថាព្រះអង្គជាជំរកនឹងជាកំពែងការពារទូបង្គំព្រះអង្គជាព្រះនៃទូបង្គំផ្ញើជីវិតលើព្រះអង្គក្នុងព្រះគម្ពីរបានចែងថាអស់អ្នកណាដែលជ្រើសរើសអនុញ្ញាតឲ្យរស់នៅក្នុងជីវិតរបស់យើងនៅក្រោមការគ្រប់គ្រងរបស់ព្រះអង្គគឺជាកំពែងការពារអ្នកដែលសរសេរនៅក្នុងសៀវភៅទំនុកដំកើងចំពុកទី91នេះគាត់សរសេរចេញពីបទពិសោធន៍របស់គាត់នៅពេលដែលគាត់ជួបគ្រាអាសន្ននៅពេលដែលគាត់ជួបគ្រាដ៏គួរឲ្យភ័យខ្លាចព្រះអង្គគឺជាជំរកព្រះអង្គជាកន្លែងដែលគាត់អាចជ្រកកោនព្រះអង្គខ្លាចទៅជាទីពំនាក់មួយដែលគាត់អាចចូលទៅហើយគាត់អាចទទួលការសម្រាកគាត់អាចទទួលការកំសាន្តផ្លូវចិត្តរបស់គាត់គាត់បានសរសេរថាព្រះអង្គគឺជាជំរកព្រះអង្គជាកន្លែងដែលខ្ញុំពួនពេលដែលខ្ញុំជួបទុក្ខលំបាកនឹងជាកន្លែងដែលខ្ញុំចូលទៅកាន់ព្រះអង្គគាត់ប្រហារតីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំដែលជាកូនរបស់ព្រះអង្គដឹងយ៉ាងច្បាស់ថាព្រះអង្គគឺជាជំរកដ៏សុវត្ថិភាពជាទីបំផុតអេមែនហើយនៅពេលដែលយើងរត់ទៅរកព្រះអង្គយើងនឹងពោលពាក្យចេញពីមាត់របស់យើងយើងនឹងប្រកាសថាព្រះអង្គពិតជាជំរកខ្ញុំមែនព្រះអង្គពិតជាបានកំសាន្តចិត្តខ្ញុំមែនព្រះអង្គពិតជាសម្រួលផ្លូវអារម្មណ៍ខ្ញុំមែនព្រះអង្គពិតជាបានការពារខ្ញុំមែននៅក្នុងអត្ថបទគម្ពីរមួយទៀតនៅក្នុងសភុទំនុកដំកើងចំពុកទី46ខទី1ជាបទពិសោធន៍ដែលត្រូវបានសរសេរឡើងចេញពីកូនចៅរបស់លោកម្នាក់ឈ្មោះលោកកូរ៉េហើយបទចម្រៀងមួយនេះស្រីអ្នកច្រៀងលោកអ្នកបងប្អូនប្រមាណអ្នកនៅទីនេះស្រីថាអេមែនបាទ
ហើយខ្ញុំសូមឲ្យប្រុសសូមស្ដាប់បាទសូមកលេចទៅកាន់អ្នកចិត្តខាងរបស់យើងជួបគាត់បើឃើញគាត់ជាប្រុសប្រាប់គាត់ថាសូមស្ដាប់បាទខ្ញុំចង់ឲ្យប្រុសស្ដាប់ពីព្រោះពាក្យដែលសរសេរចេញដោយបទពិសោធន៍កូនចៅលោកកូរ៉េហើយដែលច្រៀងដោយក្រុមនារីនេះជាពាក្យមួយដែលតាមពិតពេលដែលយើងអានវាគួរតែពាក្យដែលថ្លែងចេញពីមាត់របស់បុរសប៉ុន្តែពាក្យទាំងអស់នេះថ្លែងចេញពីមាត់របស់នារីខ្ញុំសូមឲ្យលោកអ្នកបងប្អូនស្ដាប់ព្រះជាម្ចាស់ទ្រង់ជាជំរកនិងជាបង្អែកដ៏រឹងមាំរបស់យើងនៅពេលមានអាសន្នព្រះអង្គតែងប្រុងប្រៀបចាំជួយយើងជានិច្ចហេតុនេះហើយបានជាយើងមិនភ័យខ្លាចអ្វីឡើយគឺទោះបីមានរញ្ជួយផែនដីទោះបីភ្នំនានារលំធ្លាក់ក្នុងមហាសាគរឬទោះបីលឺសូរសន្ធឹកសមុទ្របក់បោកបែកពពុះទឹកធ្វើឲ្យភ្នំក៏ក្រើកនានាយ៉ាងណាក្តីក៏យើងមិនភ័យខ្លាចអ្វីដែរការបកប្រែមួយទៀតបកប្រែថាព្រះអង្គជាទីជំរកនិងជាកម្លាំងនៃយើងខ្ញុំជាជំនួយដែលនៅជាប់ជាមួយក្នុងគ្រាអាសន្នលោកអ្នកបងប្អូនអស់គ្នាពាក្យនេះជាពាក្យដែលចេញពីមាត់របស់ស្ត្រីដែលគាត់និយាយថាទោះបីជាមានផែនដីរញ្ជួយទោះបីជាមានពពុះទឹកបក់បោកយ៉ាងណាក៏ដោយមានរលកមានស៊ូណាមីបក់បោកខ្លាំងយ៉ាងណាក៏ដោយក៏គាត់មិនភ័យខ្លាចអ្វីដែរពីព្រោះព្រះអង្គគឺជាជំរករបស់ខ្ញុំហើយព្រះអង្គជាទីបង្អែករបស់ខ្ញុំព្រះអង្គជាអ្នកដែលផ្ដល់កម្លាំងដល់ខ្ញុំទីបង្អែកមានន័យថាពេលដែលយើងខ្សោយពេលដែលយើងចិត្តដួលជាកន្លែងមួយដែលយើងត្រេតខ្លួនយើងទៅកាន់ហើយនៅពេលដែលយើងត្រេតខ្លួនយើងទៅកាន់បង្អែកនោះអាចទប់យើងឲ្យឈររឹងមាំបានលោកអ្នកបងប្អូនដឹងទេនៅក្នុងជីវិតរបស់យើងមានគ្រាមួយចំនួនយើងចិត្តដួលប៉ុន្តែអ្នកផ្សេងអត់បានដឹងប្រហែលជាអ្នកផ្សេងអត់អាចធ្វើជាបង្អែកជំនួសយើងបានប៉ុន្តែព្រះអង្គក៏ប្រហាតីមានព្រះបន្ទូលថារត់មករកព្រះអង្គជាបង្អែកហើយព្រះអង្គអាចផ្ដល់កម្លាំងដល់យើងម្នាក់បានអេមែននៅក្នុងអត្ថបទគម្ពីរនេះបានប្រាប់យើងយ៉ាងច្បាស់ថាព្រះអង្គគឺជាជំរកព្រះអង្គជាជំរកជំរកមានន័យថាជាកន្លែងមួយដែលយើងអាចគេចផុតពីភ្យុះគេចផុតពីភ្លៀងគេចផុតពីកន្លែងផ្សេងៗដែលអាចធ្វើឲ្យយើងរងាបានឬគ្រោះថ្នាក់បានជំរកផ្ដល់ឲ្យយើងនូវភាពកក់ក្ដៅពេលដែលយើងជួបឧបសគ្គក្នុងជីវិតនៅខ្វះនូវភាពកក់ក្ដៅក្នុងជីវិតរបស់យើងព្រះអង្គគឺជាជំរកដ៏ល្អហើយជាជំរកដែលត្រឹមត្រូវដើម្បីឲ្យយើងអាចចូលទៅពួនបានដើម្បីឲ្យយើងអាចចូលទៅសម្រាកបានដើម្បីយើងអាចចូលទៅសងំបានរត់ទៅរកព្រះអង្គហើយពេលដែលរត់ទៅរកព្រះអង្គព្រះអង្គនឹងផ្ដល់ឲ្យយើងវិញនូវកម្លាំងដែលមកពីព្រះអង្គផ្ទាល់អេមែនលោកអ្នកបងប្អូនប្រហែលអ្នកមានកូនតូចៗអាយុពី3ទៅ3ទៅ6ឆ្នាំឬក៏ក្មួយមានទេបាទលោកអ្នកបងប្អូនដែលឃើញក្មេងតូចៗធ្វើចេះហ៎ចង់ញ៉ាំស្ករគ្រាប់ទៅសុំម៉ាក់ហើយតបមកម៉ាក់ថាអត់ឲ្យកាន់ស្ករគ្រាប់នឹងទៅសុំប៉ាម្ដងដែលឃើញវិញធ្វើចឹងហ៎សុំប៉ាអត់ឲ្យហត់រហូតមើលយាយអត់ឲ្យទៀតបើតានៅទៅសុំតាទៀតក្មេងៗតែងតែរត់ទៅរត់អ្នកណាគេដែលនៅក្នុងផ្ទះនឹងអ្នកណាគេដែលមានសិទ្ធិអំណាចធំជាងគេដើម្បីឲ្យគាត់អាចអនុញ្ញាតឲ្យក្មេងៗទាំងអស់នោះធ្វើអ្វីដែលគាត់ចង់ធ្វើប៉ុន្តែតែងតែព្យាយាមទៅរកនរណាម្នាក់ដែលធំជាងដែលមានសមត្ថភាពជាងដែលមានសិទ្ធជាងដើម្បីសម្រេចនៅអ្វីដែលខ្លួនចង់សម្រេចក្មេងៗសម័យនេះលែងសុំស្គាល់គ្រាប់ហើយឥឡូវសុំកាន់ iPad ឬមួយកាន់ទូរស័ព្ទសុំ password Wi-Fi បើអត់មាន Wi-Fi ផ្ទះណាដែលអត់មាន Wi-Fi ផ្ទះហ្នឹងមើលទៅហាក់ដូចជាងងឹតហ្មងសម្រាប់មនុស្សមួយចំនួនចូលផ្ទះដែលអត់មាន Wi-Fi ដូចផ្ទះហ្នឹងមិនមែនជាទីជំរកដល់ពុះពេញទៅដោយកម្លាំងតើអត់មាន Wi-Fi បានអឺមានកម្លាំងបាទពេលខ្លះក្មេងៗធ្វើចឹងប្រែលោកអ្នកបងប្អូនដឹងទេតាមពិតព្រះអង្គបានដាក់អ្វីមួយចូលក្នុងជីវិតរបស់មនុស្សជាតិការនោះបានបើកសម្ដែងឡើងចេញតាំងពីកុមារភាពនៅក្នុងមនុស្សជាតិមកម្ល៉េះព្រះអង្គបានដាក់អ្វីមួយឲ្យមនុស្សតែងតែពឹងអាងទៅលើនរណាម្នាក់ដែលខ្លាំងជាងខ្លួនដែលធំជាងខ្លួនដែលមានសមត្ថភាពជាងខ្លួនដែលមានធនធានច្រើនជាងខ្លួនលោកអ្នកបងប្អូនជឿដែរឬក៏អត់មនុស្សតែងតែព្យាយាមរកទំនាក់ទំនងបង្កើតទំនាក់ទំនងជាមួយនឹងនរណាម្នាក់ដើម្បីឲ្យអ្នកនោះអាចក្លាយទៅជាជំរកដែលខ្លួនអាចជ្រកបានអាចពឹងអាស្រ័យបានអាចពឹងពំនាក់បានអាចយកជាគ្នាបានមនុស្សតែងតែព្យាយាមរកនរណាម្នាក់ដែលខ្ពស់ជាងខ្លួនភាសាសាមញ្ញគេថារកខ្នងឬរកខ្សែឬក៏រកបណ្ដាញដែលខ្ពស់ជាងខ្លួនដែលធំជាងខ្លួននេះមិនមែនជាអ្វីមួយដែលខុសឆ្គងទេព្រះអង្គជាអ្នកដែលដាក់ចិត្ត
គំនិតមួយនេះនៅក្នុងជីវិតរបស់មនុស្សជាតិពីព្រោះព្រះអង្គដាក់ចិត្តគំនិតមួយនេះពីព្រោះព្រះអង្គចង់ឲ្យមនុស្សបែរមករកព្រះអង្គហើយពឹងព្រះអង្គធ្វើជាទីជម្រកព្រះអង្គជាកំផែងការពារអេមែនដូច្នេះនេះមិនមែនជាអ្វីមួយដែលអាក្រក់ប៉ុន្តែសូថានៅពេលដែលយើងជួបទុក្ខលំបាកពេលដែលយើងជួបបញ្ហាយើងភ័យខ្លាចប៉ុណ្ណាលោកអ្នកបងប្អូនប្រមាណអ្នកជួបឧបសគ្គជាមួយនឹងរញ្ជួយផែនដីដូចកពីចែងមានអ្នកមានបទពិសោធន៍ទេភាគច្រើនយើងនៅស្រុកខ្មែរអត់ទៅមានទេប្រមាណអ្នកមានបទពិសោធន៍ជាមួយនឹងព្យុះភ្លៀងរលកបក់បោកខ្លាំងយើងនៅភ្នំពេញយើងមិនសូវជួបប្រមាណទេព្រោះយើងអត់នៅខាងសមុទ្រយើងអត់សូវជួបតែលោកអ្នកបងប្អូនដែលកំពុងចូលរួមវេនស្វែងគុំឯនៅខាងសមុទ្រប្រកាសជាយល់វាអ្វីដែលខ្ញុំនិយាយនៅពេលដែលព្យុះបក់បោកខ្លាំងយើងចាប់ដើមប្រលឹងចង់សក់ភ្នែកសព្រាតយើងចាប់ដើមភ័យខ្លាចហេតុអីពីព្រោះវាអាចបង្កគ្រោះថ្នាក់ដល់ជីវិតរបស់យើងខ្ញុំចាំគ្រាមួយខ្ញុំស្នាក់នៅស្ថានភាពមួយជាន់ទី17គ្នា3នាក់ហើយពេលនោះខ្ញុំពងកេងហើយខ្ញុំគិតថាខ្ញុំខ្លួនខ្ញុំអង្គើខ្ញុំគិតថាប្រហែលជាខ្ញុំនៅជាប់ពលអាលោកយន្តហោះតាមមើលដូចអត់ទាន់បាត់ដូចខ្លួនខ្ញុំដូចមានអារម្មណ៍ថាគើគើគើសត្វតែខ្ញុំមើលកលេចមើលទូទួសហើយមើលទឹកនៅលើតុកឃើញទូទួសហើយលើទឹកលើតុកអង្គើដែរបាទខ្ញុំដឹងថាអូមិនមែនខ្ញុំអង្គើផងអាគីស្ថានភាពអង្គើខ្ញុំកំពុងស្ថិតនៅក្នុងស្ថានភាពជួយផែនដីខ្ញុំសារភាពប្រាប់លោកអ្នកបងប្អូនត្រង់ពេលនោះខ្ញុំមានតែខោជើងខ្លីមួយហើយខ្ញុំបើកស្វាបន្ទប់ហើយខ្ញុំត្រៀមរោមើលតែកន្លែងណាដែលសារចដាចោះមុនគេមុនពេលខ្ញុំមកខលសួរអ្នកទទួលភ្ញៀវនៅខាងក្រោមថាមានអីកើតឡើងចិត្តរបស់ខ្ញុំចិត្តគំនិតរបស់ខ្ញុំគឺត្រៀមរត់យកមករួចខ្លួនអត់បានគិតដល់ទូរស័ព្ទអត់បានគិតដល់កាបូបលុយអត់គិតដល់ passport អត់បានគិតដល់អីទាំងអស់ហេតុអីនៅពេលដែលយើងជួបមួយស្ថានភាពដែលភ័យខ្លាចយើងចាប់ផ្ដើមស្វែងរកសតិសវត្ថភាពជាងគេបំផុតខ្ញុំសូមលោកអ្នកបងប្អូនបានក្រោកឈរឡើងខ្ញុំអត់ដឹងថាភួយអីគេខ្លះដែលធ្វើឲ្យលោកអ្នកបងប្អូនក៏ក្រោកប្រហែលជាលោកអ្នកបងប្អូនអត់ដែលមានបទពិសោធន៍រញ្ជួយផែនដីដែលធ្វើឲ្យលោកអ្នកភ័យប៉ុន្តែប្រហែលជាអពាពិពាររបស់លោកអ្នកពេលបច្ចុប្បន្នកំពុងតែរញ្ជួយប្រហែលជាលោកអ្នកបងប្អូនអត់ដែលមានបទពិសោធន៍ភួយភ្នំនានាកំពុងតែក្រោកធ្លាក់ចូលសមុទ្រប៉ុន្តែលោកអ្នកបងប្អូនកំពុងតែមានបទពិសោធន៍នៃការខាត់បងណៃថាវិការលុយដែលយើងដាក់ចូលវិនិយោគចាប់តាមកក្រើកឲ្យធ្លាក់ចូលសមុទ្រកំពុងតែខាតបង់បើជាលោកអ្នកបងប្អូនមួយចំនួនជួបឧបសគ្គផ្សេងផ្សេងទៀតដែលកំពុងតែបំភ័យលោកអ្នកបងប្អូនស្ត្រីទាំងអស់នេះកូនចៅលោកកូរ៉េគាត់និយាយថាទោះបីជាភ្នំរលំមេឃរលាយយ៉ាងម៉េចទៀតក៏គាត់មិនភ័យខ្លាចដែរពីព្រោះព្រះអង្គជាទីជម្រករបស់គាត់ហើយព្រះអង្គគង់នៅជាមួយគាត់ព្រះអង្គត្រៀមជួយគាត់ជានិច្ចអេមែនព្រះអង្គដែលជួយពួកគាត់ជាព្រះអង្គដែលកំពុងតែត្រៀមដើម្បីជួយទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាដែរអេមែនលោកអ្នកបងប្អូនមានទីជម្រកលោកអ្នកបងប្អូនជាមនុស្សដែលមានទីពំនាក់មិនត្រូវភ័យខ្លាចអ្វីសោះឡើយក្នុងព្រះគម្ពីរក្នុងសភា1យ៉ូហានជំពូកទី4ខទី18បានចែងថាសេចក្តីស្រឡាញ់ដល់គ្រប់លក្ខនិងបណ្ដេញរាល់គ្រប់ទាំងភាពភ័យខ្លាចប្រហែលជារដូវកូវីដនេះមានលោកអ្នកបងប្អូនមួយចំនួនបានសម្រេចចិត្តខុសឬធ្វើអ្វីមួយដែលដឹងខ្លួនថាមិនគប់ប្រហាទេព្រះអង្គនៅពេលដែលយើងនិយាយថាមកវេនថ្វាយគុំព្រះអង្គពេលខ្លះគាត់តែឈានចូលវេនថ្វាយគុំព្រះអង្គយើងដឹងខ្លួនដែរខ្ញុំដូចខ្លាចព្រះអង្គមិនដឹងទេដូចព្រោះខ្ញុំធ្វើអ្វីមួយខុសក្នុងព្រះគម្ពីរបានចែងថាសេចក្តីស្រឡាញ់ដល់ពិតប្រកបដល់គ្រប់លក្ខណៈនិងបណ្ដេញរាល់គ្រប់ទាំងភាពភ័យខ្លាចនៅខទី8ចំពុកតដែរបានចែងថាព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់ខ្ញុំសូមប្រាប់លោកអ្នកបងប្អូនគុំអនុញ្ញាតឲ្យផ្ដាត់គំនិតណាមួយនិយាយមកកាន់លោកអ្នកបងប្អូនថាលោកអ្នកបងប្អូនបានធ្វើខុសដូច្នេះអាចចូលមករកព្រះបាននោះជាសម្លេងរបស់អរិយសាស្ត្រតាមផ្ទុយទៅវិញបងមានប្រាំទូថាសេចក្តីស្រឡាញ់ពិតប្រាកដចូលមករកព្រះអង្គគុំភ័យខ្លាចអេមែនព្រះអង្គចូលឲ្យព្រះអង្គឲ្យយើងចូលមករកព្រះអង្គព្រះអង្គដោយមិនស្ដីបន្ទោសសោះឡើយប៉ុន្តែព្រះអង្គជាព្រះដ៏ស្មោះស្ម័គ្រនិងសុចរិតនឹងជួយលោកអ្នកបងប្អូនជាពំខានអេមែនសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំបិតានៃទូបង្គំព្រះម្ចាស់ព្រះហើយព្រះអង្គជាព្រះដែលទតរំពៃមើលរកគ្រប់ទាំងដួងចិត្តនៅក្នុងបន្ទប់នេះទាំងនៅក្នុងបន្ទប់ផ្សេងផ្សេងទៀតផងដែរព្រះអង្គជ្រាបរកគ្រប់ទាំងព្យុះនានាដែលកំពុងតែបក់បោកក្នុងជីវិតរបស់យើងព្រះអង្គកំពុងតែជ្រាបរកគ្រប់អ្វីដែលនាំឲ្យយើងភ័យខ្លាចនៅក្នុងជីវិតព្រះម្ចាស់ព្រះអង្គជ្រាបរកគ្រប់ទាំងអ្វីៗដែលកំពុងតែរង្គោះរង្គើក្នុងជីវិតរបស់កូនម្នាក់ម្នាក់បិតានៃទូបង្គំគុណសូមថ្វាយភាពរង្គោះរង្គើនោះទៅដល់ព្រះអង្គព្រះម្ចាស់គុណសូមរត់ចូលមករកព្រះអង្គព្រះម្ចាស់ហើយមកពឹងអាងព្រះអង្គឲ្យជួយនៅក្នុងស្ថានភាពនេះព្រះម្ចាស់ហើយគុណចូលមករកព្រះអង្គនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនហាឡេលូយ៉ា